លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរងការចោទប្រកាន់ពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិជាលើកទី3មេធាវីការពារសិទ្ធិមនុស្សអាមេរិកតំណាងឲ្យជនរងគ្រោះម្នាក់បានដាក់ពាក្យប្តឹងមួយកាលពីថ្ងៃពុធទី19ខែមីនានៅឯតុលាការព្រហ្មទណ្ឌអន្តរជាតិស្នើឲ្យស៊ើបអង្កេតលើលោកហ៊ុនសែនចំពោះការរៀបរៀងការស្វែងរកយុត្តិធម៌នៅសាលាក្តីខ្មែរក្រហមការសម្លាប់មនុស្សនិងការរំលោភសិទ្ធិមនុស្សសូមអញ្ជើញលោកលេនស្ដាប់បទសម្ភាសន៍រវាងលោកយុនសមៀននិងលោកមូតុនក្លាមេធាវីអាមេរិកដែលបានដាក់ពាក្យប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិប្រឆាំងនឹងលោកហ៊ុនសែននោះបាទជំរាបសួរបាទបាទតើបណ្ដឹងនៅតុលាការព្រហ្មទណ្ឌអន្តរជាតិបានវិវត្តដល់ណាហើយនៅពេលនេះបាទ The case now is formally before the ICC court. They will make នេះជាការស៊ើបអង្កេតដំបូងដើម្បីសន្និដ្ឋានថាតើការរំលោភបំពានទាំងឡាយដែលត្រូវបានចោទប្រកាន់ក្នុងពាក្យបណ្ដឹងនោះមានស្ថានទម្ងន់ទោសគ្រប់គ្រាន់សម្រាប់ឲ្យតុលាការពិចារណាឬទេខ្ញុំជឿថាតុលាការពិតជាទទួលយកពាក្យបណ្ដឹងនេះទៅធ្វើការជំនុំជម្រះតើនៅក្នុងបណ្ដឹងនៅតុលាការព្រហ្មទណ្ឌអន្តរជាតិនោះលោកចោទលោកហ៊ុនសែនពីបទឧក្រិដ្ឋអ្វីខ្លះដែរ The firstElement of our complaint deals with the issue of the genocide during the Khmer Rouge regime. បណ្ដឹងផ្នែកទី1របស់យើងគឺពាក់ព័ន្ធទៅនឹងបទប្រល័យពូជសាសន៍ក្នុងរបបខ្មែរក្រហម។អ្វីដែលលោកហ៊ុនសែននិងបរិវាររបស់លោកបានប្រព្រឹត្តនោះគឺបណ្ដាលឲ្យពួកគេស្ថិតនៅក្រោមយន្តការរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិ។ពួកគេបានព្យាយាមបញ្ឈប់ឬប្រហារជាទទួលបានជោគជ័យរួចទៅហើយក្នុងដំណើរការកាត់ទោសអតីតមេដឹកនាំខ្មែរក្រហម។លោកហ៊ុនសែនបានជ្រៀតជ្រែកនឹងរៀបរៀងការស្វែងរកយុត្តិធម៌ជូនជនរងគ្រោះនៃរបបខ្មែរក្រហមទង្វើរបស់លោកហ៊ុនសែនគឺស្ថិតនៅក្រោមយន្តការរបស់តុលាការអន្តរជាតិនេះជាទង្វើបំពានដ៏ធ្ងន់ធ្ងរបំផុតក្នុងការព្យាយាមបញ្ឈប់ដំណើរការតុលាក្តីខ្មែរក្រហមIs that Hun Sen and his government committed crimes against humanity. They took a variety. ចំពោះចំណុចទី2នៃបណ្ដឹងរបស់យើងនោះគឺលោកហ៊ុនសែននិងបរិវាររបស់លោកបានប្រព្រឹត្តបទល្មើសប្រឆាំងនឹងមនុស្សជាតិ។លោកហ៊ុនសែនបានប្រព្រឹត្តបទល្មើសជាប្រព័ន្ធមួយចំនួនប្រឆាំងទៅនឹងពលរដ្ឋកម្ពុជារួមមានការសម្លាប់ការបង្ខំបណ្ដេញចេញពីលំនៅឋានការរំលោភបំពានផ្លូវភេទលើស្ត្រីអ្នកទោសការរំលោភបំពានទាំងនោះត្រូវបានធ្វើឡើងជាបន្តបន្ទាប់និងមានសភាពធ្ងន់ធ្ងរដែលតុលាការអាចចាត់ទុកបានជាបទល្មើសប្រឆាំងនឹងមនុស្សជាតិបាទតើទំហំនៃបទចោទនោះអាចឲ្យតុលាការលោកឃើញថាលោកហ៊ុនសែនពិតជាបានប្រព្រឹត្តបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិដែរទេ It is it fits under the standards that the ICC sets out ពិតណាស់បទចោទទាំងនោះពិតជាស្ថិតក្នុងយន្តការរបស់តុលាការតុលាការព្រហ្មទណ្ឌអន្តរជាតិមិនតម្រូវឲ្យដាក់បណ្ដឹងបង្ហាញភស្តុតាងទាំងស្រុងចំពោះបទចោទប្រកាន់ទាំងនោះមុនពេលដែលតុលាការទទួលពាក្យបណ្ដឹងដើម្បីស៊ើបអង្កេតឡើយតុលាការតម្រូវឲ្យដាក់បណ្ដឹងបង្ហាញមូលហេតុសមស្របមួយចំនួនតែប៉ុណ្ណោះយើងបានបង្ហាញមូលហេតុសមស្របមួយចំនួនហើយតាមរយៈពាក្យបណ្ដឹងដែលមានចំនួន30ទំព័រខ្ញុំជឿថាតុលាការពិតជាធ្វើការអង្កេតជាបឋមហើយតុលាការពិតជាមានយន្តការដើម្បីបន្តដំណើរការស៊ើបអង្កេតលើករណីនេះបាទមន្ត្រីរដ្ឋាភិបាលចោទប្រកាន់ថាបណ្ដឹងរបស់លោកជាបណ្ដឹងនយោបាយតើលោកយល់ឃើញយ៉ាងណាដែរបាទ First of all our complaint is not political in any way it is being filed by victims and by organizations human rights and victims rights លោកខ្ញុំចង់បញ្ជាក់ថាបណ្ដឹងរបស់ខ្ញុំមិនមែនពាក់ព័ន្ធទៅនឹងនយោបាយឡើយពាក្យបណ្ដឹងនេះត្រូវបានដាក់ដោយជនរងគ្រោះនិងអង្គការសង្គមស៊ីវិលដែលធ្វើការនឹងបញ្ហាសិទ្ធិមនុស្សខ្ញុំជាមេធាវីការពារសិទ្ធិមនុស្សខ្ញុំមិនមែនជាអ្នកនយោបាយទេខ្ញុំបានបម្រើការងារផ្នែកសិទ្ធិមនុស្សអស់រយៈពេល50ឆ្នាំមកហើយដូច្នេះពាក្យបណ្ដឹងនេះគឺផ្ដោតសំខាន់ដើម្បីការពារសិទ្ធិមនុស្សឆ្លើយតបទៅនឹងការអះអាងរបស់រដ្ឋាភិបាលដែលបានលើកឡើងថាតុលាការអន្តរជាតិនេះមិនបានចាប់អារម្មណ៍នឹងបណ្ដឹងរបស់យើងនោះខ្ញុំសូមបញ្ជាក់ថានៅពេលដែលតុលាការបានទទួលយកពាក្យបណ្ដឹងរបស់យើងដើម្បីពិចារណាស៊ើបអង្កេតនោះវាបានផ្ដល់ផលប្រយោជន៍ជាច្រើនឲ្យយើងរួចទៅហើយពាក្យបណ្ដឹងនេះមិនមែនស្ថិតនៅក្រោមការត្រួតត្រារបស់កម្ពុជាឡើយលោកហ៊ុនសែនគ្មានសិទ្ធិទៅប្រាប់តុលាការអន្តរជាតិឲ្យធ្វើតាមចិត្តរបស់លោកបានទេតុលាការអន្តរជាតិមិនមែនដូចតុលាការកម្ពុជាទេចំណុចទាំងពីរនេះវាខុសគ្នាត្រឡះតើលោកអាចស្នើឲ្យលោកហ៊ុនសែនលោកមេធាវីការពារគាត់ដែរទេ
Well, I think you should take the complaint very seriously. You should get good representation and present this case before the ICC. លោកហ៊ុនសែនគួរតែយកចិត្តទុកដាក់លើបណ្ដឹងនេះឲ្យបានល្អល្អន់លោកប្រហែលជាត្រូវការមេធាវីចំនួនមួយរូបដើម្បីការពារខ្លួនរបស់លោកនៅឯតុលាការព្រហ្មទណ្ឌអន្តរជាតិទោះបីតុលាការអន្តរជាតិនេះកំពុងជាប់រវល់នៅមិនទាន់មានពេលចោទប្រកាន់លោកហ៊ុនសែនភ្លាមៗក៏ដោយក៏ប៉ុន្តែដរាបណាដែលតុលាការទទួលយកពាក្យបណ្ដឹងនេះដាក់ក្នុងបញ្ជីតុលាការដើម្បីបន្តចាត់ការនៅពេលក្រោយនោះយើងពិតជាមានជោគជ័យក្នុងការដាក់ពាក្យបណ្ដឹងទៅតុលាការអន្តរជាតិទីជាតុលាការកម្ពុជាលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីបច្ចុប្បន្ននេះតើអភ័យឯកសិទ្ធិរបស់លោកហ៊ុនសែននោះអាចជួយគាត់ឲ្យរួចផុតពីការកាត់ទោសដែរទេ Yes, it's important to note that immunity is self-imposed. He is able to accomplish immunity and obtain impunity for himself and his colleagues. យើងត្រូវដឹងថាលោកហ៊ុនសែនបានបង្កើតអភ័យឯកសិទ្ធិសម្រាប់ប្រើប្រាស់ដោយខ្លួនឯងនៅពេលដែលលោកមានអភ័យឯកសិទ្ធិនោះលោកក៏បានបង្កើតឲ្យមានអំពើនីតិរដ្ឋសម្រាប់ការពារលោកនិងក្រុមបរិវាររបស់លោកដោយសារតែលោកកំពុងគ្រប់គ្រងប្រព័ន្ធយុតិធម៌និងព្រះរាជអាជ្ញានៅកម្ពុជាអំពើទាំងឡាយណាដែលគាត់អាចធ្វើបានតាមចិត្តនៅកម្ពុជាគាត់មិនអាចធ្វើបានទេនៅតុលាការអន្តរជាតិលោកហ៊ុនសែនមិនអាចប្រកែកមិនទទួលយកពាក្យបណ្ដឹងចោទលោកពីបទអក្រិតប្រឆាំងនឹងមនុស្សជាតិនិងការស៊ើបអង្កេតនោះទេចុងក្រោយលោកហ៊ុនសែននឹងត្រូវនាំខ្លួនទៅប្រឈមមុខនឹងយុត្តិធម៌អភ័យឯកសិទ្ធិរបស់លោកហ៊ុនសែនមិនអាចជួយលោកបានទេប្រសិនបើតុលាការព្រហ្មទណ្ឌអន្តរជាតិរកឃើញថាលោកហ៊ុនសែនមានទោសកៅតុលាការកាត់ទោសគាត់របៀបណាដែរ The punishment before the ICC it's a criminal court it involves first going to trial which is a severe តុលាការព្រហ្មទណ្ឌអន្តរជាតិជាតុលាការកាត់ទោសករណីព្រហ្មទណ្ឌដែលអាចបណ្ដំទីទោសជនជាប់ចោទយ៉ាងធ្ងន់ធ្ងរប៉ុន្តែអ្វីដែលសំខាន់នោះគឺតុលាការអាចចាប់ជនជាប់ចោទទាំងនោះដាក់ពន្ធនាគារទោះបីជាតុលាការមិនអាចកាត់ទោសប្រហារជីវិតក៏ដោយប៉ុន្តែតុលាការអាចកាត់ទោសជនជាប់ចោទឲ្យជាប់ពន្ធនាគារអស់មួយជីវិតលោកហ៊ុនសែនពិតជាអាចត្រូវផ្ដន្ទាទោសចំពោះអក្រកម្មទាំងនោះ I've heard that there was an effort made by Hun Sen to raise the issue of immunity in his negotiations with ខ្ញុំទទួលដំណឹងថាលោកហ៊ុនសែនព្យាយាមចង់ប្រើប្រាស់អភ័យឯកសិទ្ធិដើម្បីគេចចេញពីការទទួលខុសត្រូវប៉ុន្តែអភ័យឯកសិទ្ធិទទួលបាននៅកម្ពុជាទាំងនោះមិនអាចប៉ះពាល់ដល់ដំណើរការនៅតុលាការព្រហ្មទណ្ឌអន្តរជាតិឡើយជាសួរបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តកាឈូទាំងក្នុងស្រុកទាំងក្រៅស្រុកព្រឹកថ្ងៃទី30មីនា2014គណៈបកសំរងស៊ីបានរៀបចំធ្វើពិធីរំលឹកវិញ្ញាណក្ខន្ធនៃសមាជិកដែលស្លាប់16នាក់នៅថ្ងៃ30មីនា1998ដោយការគប់គ្រាប់បែកនៅមុខរដ្ឋសភាចាស់ថ្ងៃរសៀលដដែលបកនេះធ្វើសមាជិកទី2នៅទីស្នាក់ការរបស់ខ្លួនព្រោះរដ្ឋបាលក្រុងភ្នំពេញមិនអនុញ្ញាតឲ្យធ្វើនៅទីលានអត់ប្រជាធិបតេយ្យទេពេលចប់សមាជិកលើកទី2គេបានចេញសេចក្តីថ្លែងការណ៍មួយបង្ហាញពីការទៀមទានានាមុនពេលចូលសភាចំពោះប្រជាជាតិខ្មែរគឺជាសេចក្តីថ្លែងការណ៍នៃបកមួយដែលពុំអាចផ្ដល់ក្តីសង្ឃឹមឲ្យគេបានទេគេគិតតែពីប្រយោជន៍នៃបកគេដើម្បីសង្គ្រោះហ៊ុនសែនក្បត់ជាតិដែលជានាយករដ្ឋមន្ត្រីចៅប្រជាជាតិខ្មែរខាត់ពេលច្រើនណាស់ថ្ងៃ31មីនា2014លោកមុំសំណងដូនាយកវត្ថុសម្បុកខ្មុំបានដឹកនាំមហាជនមានទាំងអ្នកបឹងកក់បុរីកៃឡាថ្មគោលទៀមទាសុំរលោងធាតអាកាសបន្ថែមសម្រាប់វត្ថុគាត់និងសុំអញ្ញាបានបង្កើតទូរទស្សន៍មួយតែឥតបានផលដូចសពមួយដងមានរបួស5នាក់ចាប់ខ្លួនម្នាក់ថ្ងៃ2មេសា2014នៅបុរីសាគរខេត្តកោះកុងអ្នកស្រុកដែលរងគ្រោះព្រោះឈ្មោះដុតផ្ទះ40ខ្នងបានបាតកម្មទៀមទារោគយុតិធរបង្កក់បុរីកៃឡាថ្មគូលនាំគ្នាទៀមទាដែរនៅមុខសាលាក្រុងព្រោះ100គ្រួសារពុំទាន់បានទទួលយុតិធរសមស្របនៅឡើយទេលោកសៀវភិរមនៃអង្គការសិទ្ធិលំនៅឋានសន្និដ្ឋានថាឥឡូវនេះលទ្ធផលនៃអ្នកទៀមទាទាំងនោះគឺថយមកនៅត្រឹម0វិញគឺអត់បានសំណងឬទទួលផ្ទះដីធ្លីសមស្របទេសព្ទាកន្លងនេះបញ្ហាលោកទៀកំស្រេងអ្នករិះគ
នមត់ដាច់ក្នុងសម្ព័ន្ធ Facebook បានដេញដោលសួរលោកសំរងស៊ី4ចំណុចបណ្ដាលឲ្យអ្នកលេង Facebook ខ្លះគ្រប់គ្រងសំរងស៊ីកាប់មុខឆ្លើយតបតទល់វិញយ៉ាងខ្លាំងក្លាសំណួរទី1តើយួនយកទឹកដីខ្មែរមែនឬមិនមែនសំណួរទី2អ្នកណាជាសត្រូវរបស់បកសង្គ្រោះជាតិបើបកនេះមិនយកខ្មែរណាធ្វើជាសត្រូវសំណួរទី3តើបកប្រជាជនបំរើយួនឬទេសំណួរទី4តើជាអនុក្បត់ជាតិឬទេមិនក៏សំរងស៊ីមិនហ៊ានឆ្លើយបើឆ្លើយថាមែនឬមិនមែននោះសំរងស៊ីត្រូវតែធ្វើនយោបាយទៅតាមចម្លើយតែបើបកសង្គ្រោះជាតិជាបកសង្គ្រោះចៅនោះសំរងស៊ីមិនហ៊ានឆ្លើយទេថ្ងៃ1មេសា2014មានការជំនុំសភាចៅនៅលើកទី2ក្នុងនីតិកាលទី5ហ៊ុនសែនវាធ្វើដូចជាវាជានាយករដ្ឋមន្ត្រីធម្មតានិយាយពីសេចក្តីសម្រេចក្នុងសមាជបកសង្គ្រោះជាតិលើកទី2វិញគឺជារឿងបែបលេងសើចព្រោះគេនិយាយពីការស៊ើបអង្កេតភាពមិនប្រក្រតីឬបោះឆ្នោតឡើងវិញគេនិយាយថាកោចបោត្រូវរើសដោយសភាតាមការឯកភាពពីបកទាំងពីរគេនិយាយពីបើអត់ចូលសភាតើគេត្រូវធ្វើអ្វីមានការធ្វើបាតកម្មការសុំឲ្យមានសេរីភាពនៅទីលានអត់ប្រជាធិបតេយ្យការបញ្ឈប់ការកាប់ព្រៃឈើការបង្កើតគណៈកម្មការពិនិត្យបង្គោលព្រំដែនសុំវត្តសុខឲ្យបកសង្គ្រោះជាតិបោះឆ្នោតរើសមេឃុំមេភូមិដោយផ្ទាល់ទាមទារលក្ខខណ្ឌការងារនិងប្រាក់ខែគូល160ដុល្លារមួយខែចុះជួបប្រជាជនលក្ខជាការនិយាយបែបសារយាមអត់ប្រយោជន៍បើប្រជាជាតិខ្មែរឈ្នះខ្មែរអាចគ្រប់គ្រងសម្រេចអ្វីៗបានទាំងអស់ដើម្បីកសាងស្រុកក្នុងយុត្តិធម៌ដូច្នេះប្រជាជាតិខ្ញុំអាចពឹងលើបកប្រជាជនក្បត់ជាតិចោលលួចសัญลักษณ์ឆ្នោតបែបសប្តាហ៍នេះទេព្រោះជារដ្ឋាភិបាលចោលមានសភាចោលដឹកនាំដោយនាយករដ្ឋមន្ត្រីចោលប្រជាជាតិក៏ខ្ញុំអាចពឹងលើបកសង្គ្រោះចោលដែលសុំក្រឡុំក្បត់ជាតិបែបសប្តាហ៍នេះបានដែរគឺដល់ពេលដែលខ្មែរត្រូវងើបប្រយុទ្ធតែខ្លួនឯងយកឈ្នះហើយគឺងើបក្នុងគំនិតអហិង្សាតែត្រូវការការពៀខ្លួនដោយហិង្សាព្រោះជាសិទ្ធិការពៀខ្លួនគឺប្រជាជាតិខ្មែរត្រូវងើបប្រយុទ្ធហើយយកឈ្នះទាំងអស់គ្នាឲ្យបានតាមរយៈក្រុមប្រឹក្សាជាតិអន្តរការដើម្បីឯករាជ្យដើម្បីរំលំហ៊ុនសែនជនប្រជាការដើម្បីលទ្ធិប្រជាធិបតេយ្យខ្មែរមិនអាចឈ្នះដោយបុគ្គលម្នាក់ឯងឬឈ្នះតាមក្រុមនីមួយនីមួយឬតាមគណៈបកណាមួយទេព្រោះយួននឹងហ៊ុនសែនវាអាចសម្លាប់មនុស្សម្នាក់ឬក្រុមនីមួយនីមួយបានយ៉ាងងាយស្រួលព្រោះប្រទេសយួននិងមេដឹកនាំយួននិងកុម្មុយនីហ៊ុនសែនបកប្រជាជនជារបបសក្តិភូមិសុំក្រលំជាមួយបកបោកប្រាស់ប្រជាជាតិខ្មែរទាំងអស់នេះឯងជាសត្រូវរបស់ប្រជាជាតិខ្មែរគឺមានថេរវេលា35ឆ្នាំហើយដែលបកប្រជាជនហ៊ុនសែនក្បត់ជាតិអាយ៉ងយួនពង្រឹងអាណានិគមខ្លាំងទៅបណ្ដោយឲ្យនិគមជនយួនមករស់នៅពេញស្រុកខ្មែរឲ្យពួកវាកាត់ទឹកដីខុសទៅឲ្យយួនវាចិត្តយកដីតាមព្រំប្រទល់ដោយខ្មិញរណាប្រជាជាតិយួនរស់ហៀមមកលើទឹកដីខ្មែរគឺ22ឆ្នាំហើយដែលរបបរាជានិយមជារបបអាយ៉ងហ៊ុនសែនស៊ីប៉ែនៃពូជស្ដេចសេះអនុដែលធ្វើយ៉ាងណាឲ្យតែពួករាជវង្សអញអាចក្រាញរស់នៅក្នុងលៀបសការៈទោះអស់ទឹកដីក៏អញសុខចិត្តស៊ីញេច្បាប់ឬសិទ្ធិសញ្ញានានាដែរខ្មែរត្រូវអស់គ្នាត្រូវតស៊ូដើម្បីអ្វីនេះជាសំណួរដំបូងយើងទាំងអស់គ្នាជាប្រជាជាតិខ្មែរត្រូវយកឯករាជ្យជូនមាតុប្រទេសឲ្យបានសិនព្រោះបុគ្គលម្នាក់ឯងឬមនុស្សតែមួយក្រុមពុំអាចធ្វើឲ្យសម្រេចបានទេព្រោះបកប្រជាជនមិនហ៊ានធ្វើការរំដោះប្រទេសទេវាមានកំភ្លើងតែវាជាខ្ញុំកញ្ចែងយួនដូច្នេះវាហាមវាឃាត់មិនឲ្យប្រជាជាតិទាមទារឯករាជ្យពីយួនទេព្រោះវាខ្លាចយួនជាចង្វាយវាព្រោះវាជាកញ្ចែងយួនពួកវាគឺជាពួកក្បត់ជាតិមិនក៏សំរងស៊ីមិនហ៊ានឆ្លើយទៅលោកអៀកំស្រេងថាយួនមកយកទឹកដីខ្មែរដោយមិនហ៊ានឆ្លើយយ៉ាងនេះហើយបានជាបកសង្គ្រោះចោលគ្មាននយោបាយនិងទស្សនវិស័យរំដោះជាតិពីយួនទេដូច្នេះខ្មែរយើងទាំងអស់គ្នាត្រូវងើបបាសទម្លាក់ជនបដិការហ៊ុនសែនឲ្យបានព្រោះវាបំរើយួនបកប្រជាជនវាការពាររាជានិយមទី2មិនមែនព្រោះកុម្មុយនីសវាស្រឡាញ់ស្ដាច់ផ្កាប់មុខនោះទេព្រោះហ៊ុនសែនបកកុម្មុយនីសបំរើយួនដូច្នេះរបបរាជានិយមទី2ជាឧបករណ៍បំរើអាណានិគមយួនហូជីមិញបើខ្មែរនៅតែការពាររាជានិយមទី2ខ្មែរនឹងពុំអាចទាមទារទឹកដីនានាបានទេព្រោះរបបស្ដាច់សីហមុនីយល់ព្រមទាំងពូតចុះហត្ថលេខាលើសន្ធិ
សញ្ញា 2005 សេហនុបានយល់ព្រមឲ្យមានថ្ងៃ4មិថុនា1949គឺដាក់កូសាំងស៊ីនឲ្យស្ដេចបាវដាយត្រួតត្រាបណ្ណាក៏ដោយដែលស្រឡាញ់ជាតិបើតស៊ូតែម្នាក់ឯងក៏មិនអាចទាមទារបានសម្រេចដែរព្រោះជាការតស៊ូដ៏ធំធេងណាស់យើងត្រូវតែតស៊ូជាមួយប្រជាជាតិទាំងមូលដើម្បីប្រជាជាតិដោយប្រជាជាតិយើងត្រូវទាមទារលទ្ធិប្រជាធិបតេយ្យឲ្យបានសិនទើបយើងអាចនាំគ្នាអនុវត្តលទ្ធិប្រជាធិបតេយ្យតាមការបោះឆ្នោតគុំនាំគ្នានិយាយពីកោចបដាក់នឹងគល់មុខគូមិនបាច់សុំអង្វរហ៊ុនសែនឲ្យកែកោចបទេវាផ្ដាច់ការវានឹងមិនគោរពអ្វីអ្វីទាំងអស់មិនបាច់សុំឲ្យបោះឆ្នោតរើសមេឃុំមេភូមិដោយផ្ទាល់ទេហ៊ុនសែនវានឹងមិនគោរពអ្វីអ្វីទាំងអស់បើយើងស្នេហយើងនឹងធ្វើអ្វីអ្វីទាំងអស់ឲ្យសម្រេចពេលនេះយើងពំបាច់អង្វរសុំអ្វីអ្វីពីរបបហ៊ុនសែនចោលអធម្មនុញ្ញទេអ្នកភូមិបង្កក់លោកសំឡងដូកទៅអនាគតគេត្រូវតែទទួលបានអ្វីអ្វីដែលគេសុំនៅពេលនេះដូច្នេះសេចក្តីសម្រេចទី2របស់សមាជសំរងស៊ីគឺជាពាក្យតាមខ្យល់បារាំងហៅថាប៉ារ៉ូលប៉ារ៉ូលដូចជាចម្រៀងរបស់នាងដាលីដាអញ្ចឹងដែរដូច្នេះយើងត្រូវងើបទាំងអស់គ្នាស្រស់គ្នាក្លោកនៅពេលតែមួយឲ្យខ្លាំងក្លាមានគោលដៅ3ច្បាស់លាស់ដោយមានដុំថ្មកំបិតដំបងពូថៅសម្រាប់ការពារខ្លួននិងបាយទឹកសម្រាប់ស៊ីចុកយូរពេលមុននឹងទទួលបានជ័យជំនះក្នុងក្របខ័ណ្ឌនៃការដឹកនាំរបស់ក្រុមប្រឹក្សាជាតិអន្តរការរបស់ខ្មែរគ្រប់ទិសទីលំមខ្មែរឈប់គិតរារែកចិត្តទៀតទៅព្រោះ35ឆ្នាំហើយដែលយួនត្រួតត្រាខ្មែរនិង22ឆ្នាំហើយដែលពួកសក្តិភូមិមានស្ដេចទាំងបកប្រឆាំងនាំគ្នាសុំកលុំក្បត់ជាតិបោកប្រាស់ខ្មែរតែត្រូវធ្វើយ៉ាងម៉េចជាពិសេសគឺកំដៅតាមលំនាំដើមចាស់ឈប់ជឿលើស្ដេចឈប់ជឿលើរបបរាជានិយមយើងនឹងបង្កើតរបបសាធារណរដ្ឋទី2ដើម្បីបំរើមាតុភូមិនិងប្រជាជាតិខ្មែរឈប់ជឿលើជនសក្តិភូមិជាអ្នកដឹកនាំដែលនៅសេះសល់ចាស់គំរិលឈប់ទុកអ្នកដឹកនាំថាជាសការៈបុគ្គលនៃប្រជាជាតិខ្មែរកុំជឿលើបរទេសចិនយួនបន្តទៀតឈប់ជឿលើពួកឈ្មួញកុម្មុយនីសខ្មែរក្រហមហ៊ុនសែនជាសឹមហេងចម្រិនកញ្ជះយួនឈប់ជឿលើជនសុំក្រឡុំក្បត់ជាតិសំរងស៊ីកែនរខាដែលជាជនសង្គ្រោះចៅឈប់ជឿលើអ្នកនយោបាយសក្តិភូមិចាស់គំរិលនានាដែលប្រើប្រជាពិធតមិនចេះខ្មាស់អៀនដោយគេបកចេកឬស្រួលដោយគេដកដង្ហើមស្រែកផោកព្រោះគេគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនសម័យនេះជាសម័យអន្តរបណ្ដាញបុគ្គលម្នាក់ៗមានសិទ្ធិស្មើគ្នាមានសេរីភាពដូចគ្នាចេះឯងឲ្យក្រែងចេះគេត្រូវគោរពច្បាប់ក្នុងប្រទេសជានិតិរដ្ឋតើត្រូវជឿលើអ្នកណាដំបូងគឺត្រូវជឿលើខ្លួនឯងគឺជឿលើប្រជាជាតិខ្លួនឯងលើបដិវត្តការជូកដើម្បីសម្រេចគោលដៅទាំងអស់គ្នា3យ៉ាងលើយុទ្ធវិធីនៃក្រមប្រឹក្សាជាតិអន្តរការព្រោះជាតំណាងឲ្យប្រជាជាតិទូទៅនៅពេលដែលរដ្ឋហ៊ុនសែនជារដ្ឋអធម្មនុញ្ញមានសភាចោលរដ្ឋាភិបាលចោលពេលវាធ្វើជានាយករដ្ឋមន្ត្រីចោលដើម្បីសម្រេចគោលដៅទាំង3ខាងលើនេះឲ្យបានដើម្បីរួមសាមគ្គីគ្នាតស៊ូគ្រប់ទិសទីស្ទេបខ្មែរឈ្នះព្រោះថ្មីនេះខ្មែរយើងបានបោះឆ្នោតដូរអំណាចឲ្យទៅបកសង្គ្រោះជាតិឈ្នះតែបកសង្គ្រោះជាតិក៏ខ្លាចជាបកសង្គ្រោះចោលខ្លាចជាបកសុំក្រលុំក្បត់ជាតិចាញ់គេទៅវិញព្រោះគេក្បត់ខ្មែរដើម្បីចរចាហើយគេប្រងចរចាបន្តមេតុលមេព្រោះតែគេក្បត់ឆន្ទៈប្រជាជាតិគឺក្បត់មេត្តុប្រទេសខ្មែរត្រូវប្រយ័ត្នឲ្យខ្លាំងក្នុងពេលអន្តរកាលនេះកុំចាញ់បោកគេទៀតបើរួមគ្នាក្រុមប្រឹក្សាជាតិអន្តរកាលនោះខ្មែរអាចឈ្នះជាស្ថាពរត្រូវឈប់បោះឆ្នោតឲ្យបកក្បត់ជាតិគឺបកប្រជាជនឬត្រូវធ្វើច្បាប់ហាមឃាត់បកនេះកុំឲ្យមានសិទ្ធិធ្វើនយោបាយនៅក្នុងស្រុកខ្មែរទាំងអនាគតបកប្រជាជនកុំមិននេះមិនសុខចិត្តចាញ់ទេវាច្បាមយក68អាសនៈវាមានសារជាតិផ្ដាច់ការជាចៅមេចៅហ៊ុនសែនឡាំប៉ាធ្វើជានាយករដ្ឋមន្ត្រីចៅបន្តដល់ឆ្នាំ2025ដូច្នេះប្រទេសកម្ពុជានឹងបន្តស្ថិតក្រោមអាណានិគមយួនក្រោមចក្រក្រពត់សេដ្ឋកិច្ចចិនអនុញ្ញាតឲ្យនិគមយួនមករស់ក្នុងស្រុកខ្មែរគ្រប់ទិសទីប្រទេសកម្ពុជាស្ថិតក្រោមអំណាចផ្ដាច់ការហ៊ុនសែនព្រោះប្រជាជាតិមិនរើបម្រាស់ប្រជាជាតិនិងប្រ
ប្រទេសកំពុងចាញ់បោកបាក់សង្គ្រោះចោលសូមរលងក្បត់ជាតិប្រទេសកម្ពុជាកំពុងត្រូវជាមួយបរទេសចម្រាញ់យកធនធានធម្មជាតិមានរ៉ែប្រឹក្សាធនធានវប្បធម៌មានការរកស៊ីលឿងអង្គរដំឡូងមីស្វាយចន្ទីត្រីសាច់ប្រជាជាតិខ្មែរក្រទៅក្រទៅមួម៉ៅខាងឡើងខាងឡើងព្រោះគេយកដីដុតផ្ទះបង្អត់សេរីភាពព្រោះត្រូវគេដេញចេញពីលំនៅឋានរីឯកូនចៅគេគ្មានទទួលបានការអប់រំទេអ្នកកាន់អំណាចពុករលួយមិនគោរពច្បាប់រដ្ឋរាជក្រទៅក្រទៅព្រោះគ្មានក្រដាសស្នាមត្រូវឈ្មោះបោកប្រាស់តុលាការយកលុយជាធំអ្នកមានលុយគឺជាអ្នកឈ្នះនៅក្នុងស្រុកអនិតិរដ្ឋបែបនេះគឺហ៊ុនសែនដែលត្រួតត្រាតុលាការអ្នកណាមានលុយគឺត្រូវច្បាប់គឺឈ្នះនៅមុខតុលាការវាចាប់មនុស្សដាក់គុកចាប់សកម្មជនចាប់អ្នកនយោបាយខ្មែរពុកអាចពឹងលើគណៈបកកណ្ដាលអំណាចដោយបកប្រឆាំងណាមួយបានទេក្នុងអន្តរកាលនេះដើម្បីតស៊ូគេមិនត្រូវពឹងលើបកប្រជាជនហ៊ុនសែនទេគេពុំអាចពឹងលើបកសមរង្ស៊ីបានទេព្រោះជាបកខ្សោយអន់ព្រោះឈ្នះហើយតែដូចជាលាក់លៀមអ្វីម្យ៉ាងព្រោះបកហ៊ុនសែនអាចសម្លាប់បកសមរង្ស៊ីពេលណាក៏បានដែរដោយបកទាំងអស់ការពាររបស់ប្រជានិយមទី2បំរាយួនហើយបកសមរង្ស៊ីសូមក្រឡុំក្បត់ជាតិប្រជាជាតិខ្មែរពុំអាចធ្វើការរំដោះតាមរយៈបកនយោបាយបែបនេះណាមួយបានទេព្រោះនៅក្នុងបកប្រជាជនកងទ័ពដែលស្ដាប់បញ្ជាហ៊ុនសែនពុំហ៊ានឬអាចរំដោះជាតិបានទេប៉ូលីសដែលបំរើជនបាច់ការក៏ពុំអាចការពារប្រជាជាតិបានដែរកងអង្គរហ៊ុនសែនគេមិនបំរើប្រជាជាតិទេព្រោះគេបំរើជនបាច់ការនិងបកប្រជាជនព្រោះគណៈបកហ៊ុនសែនជាបកកញ្ចែយួនបង្កើតដោយយួនជាងកន្លះសតវត្សមកហើយដើម្បីបំរើយួនវាបាច់ការលើរាជឯងបកប្រជាជននេះត្រួតត្រាលើរាជនិយមទី2ដើម្បីឲ្យកម្ពុជាក្លាយជាអនិតិរដ្ឋយករាជនិយមទី2ធ្វើជាឧបករណ៍បំរើយួននូពាណិជ្ជកម្មស្ដេចសព្វថ្ងៃជាស្ដេចទីមោងដែលហ៊ុនសែនប្រើសម្រាប់បន្លាចរាជក្នុងនាមរដ្ឋធម្មនុញ្ញរដ្ឋាភិបាលហ៊ុនសែនសព្វថ្ងៃជារដ្ឋាភិបាលចៅវាប្រើទ័ពប៉ូលីសបង្ក្រាបខ្មែរដើម្បីវាក្រាញក្នុងអំណាចបានយូរបន្តហ៊ុនសែនវាអត់គោរពរដ្ឋធម្មនុញ្ញទេវាធ្វើច្បាប់ថ្មីសេចក្តីបង្គាប់បញ្ជាសាលាក្រុងភ្នំពេញខុសទាំងស្រុងពីស្មារតីរដ្ឋធម្មនុញ្ញដូច្នេះជារដ្ឋធម្មនុញ្ញដោយយល់បែបនេះហើយទេបដិវត្តការឈូអំពាវនាវឲ្យប្រជាជាតិរួមគ្នាក្នុងក្រុមប្រឹក្សាជាតិអន្តរការគឺប្រជាជាតិត្រូវសម្រេចចិត្តពឹងលើប្រជាជាតិខ្លួនឯងគឺត្រូវរួមគ្នាក្នុងប្រឹក្សាជាតិអន្តរការនេះឯងឲ្យបានខ្លាំងក្លាពុំមែនដើម្បីបំរើបុគ្គលណាមួយទេបំរើបកណាមួយឬក្រុមណាមួយទេព្រោះប្រជាជាតិជាកោសិកាសង្គមជាសមាគមចលនាមានរាប់ម៉ឺនរាប់សែនសមាគមឬក្រុមមនុស្សដូចជាកោសិកាសង្គមអ្នកប្រជាធិបតេយ្យនៃលោកមុំសំណងដូកោសិកាអ្នកភូមិបឹងកក់នៃអ្នកស្រីទេពនីដែលរួមក្រុមបូរីកីឡាថ្មគោលកោសិកាអ្នកការពារព្រៃឡង់សមាគមកម្មករជាមនីសមាគមគ្រូបង្រៀននៃលោករងឈុនសមាគមយុវជននាងសូខុនដែលហ៊ានប្តឹងហ៊ុនសែនពីការក្បត់ជាតិកាត់កោះត្រលកប្រជាសេះឲ្យយួនសមាគមប្រសង់ឯករាជ្យបុត្របន្ទាញ់សមាគមអ្នកជំនួញអាជីវករកសិករជនរងគ្រោះស្រុកជីក្រែងបូរីជលសាកោះកុងសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធនៃលោកវ៉ាន់ពៅឬក៏បកសង្គ្រោះជាតិកោសិកាប្រជាជាតិខ្មែរនៅបរទេសគឺកោសិកាទាំងនេះហើយដែលត្រូវតស៊ូរួមគ្នាយកឈ្នះក្នុងគ្រប់ទីកន្លែងគ្រប់ទិសទីលោក William Todd អគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាប្រកាសថាសហរដ្ឋអាមេរិកគេគ្រប់គ្រងសង្គមស៊ីវិលគឺនៅក្នុងក្របខ័ណ្ឌក្រុមប្រឹក្សាជាតិអន្តរការដែលខំម៉ែទួតទៅមានភារកិច្ចត្រូវងើបនាំគ្នាការពារកោសិកាជាសង្គមស៊ីវិលទាំងនេះផងជួយពង្រឹងចិញ្ចឹមកោសិកាទាំងនេះឲ្យមានសុខភាពធំធាត់រីកដុះដាលដែលអាចជួយបង្កើនសុខភាពឲ្យសង្គមខ្មែរទាំងមូលទេពកោសិកាទាំងនេះមានកម្លាំងស៊ីមេរោគហ៊ុនសែនយួននិងរាជានិយមបានតែប្រជាជាតិត្រូវងើបពេលណាត្រូវប្រើអាវុធឬទេគឺត្រូវងើបពេលណាដែលប្រជាជាតិរៀបចំខ្លួនហើយពេលនោះក្រុមប្រឹក្សាជាតិអន្តរការនឹងប្រកាសទៅតាមការគួរបើហ៊ុនសែនប្រើកម្លាំងបង្ក្រាបគឺវារឹតតែឆាប់ស្លាប់តែហោព្រោះអន្តរជាតិគេមិនបណ្ដោយឲ្យវាធ្វើភ្លៀងធ្វើផ្គរទេ
แต่ประเจี๊ยดขมายตรเมียนอวตริติคือตรเมียนดำบองปรนงดอมสมอกำบัดตุทายได้แก่ดำใบกาเปียครวนรู้คนสร้างเวียปลาอวตครบแบบยางต่างออกแบบพวกเวียปลากำเพลิงตะเจี๊ยดขมายก็เมียนสถิปลาอาวตกาเปียครวนได้ให้เกณฑ์เมียนใจจุ่มเนี่ยเจ็ดได้ครับเจ็บไปเสะขมายตรเงือเป็นน้าได้บะสังกุลเจ้าโจสเพียหรือเป็นน้าได้ประเจี๊ยดขมายเรียบจำสัมเพียเนี่ยโลจิสติกสำหรับกาเปียครุนไอเปียเป็นสกมายบานหายหรือชิใจดันในเป็นนาแดมีนรถประหาตมและระบบบักยีสับไงเป็นเวลีบาบาหนึ่งหมกดองชงเป็นอนาคตตามกาสำราญหนึ่งตามหลักตะเพียบในกรมประชาจิตอันตรการได้เตรแต่เรียบจำกำลังบาบาในประจิตคือเธอในเป็นยกสงัดรัวเป็นแดนฮอนแซนได้ลวกคืออาวุธระบบฮอนแซนเวียดเองนี่เกี่ยวกับสิกากาชูไดริดดอกจังปีพวกดอกระหังสับสายครันครบติดตีคือเจ้าวัดในปะในวัดกาชูได้มันดอกบังดาตะจัดขมาตัวเตืองเงือต่อสู้ในเปียกเป็นสลบขมาเกมันเบาบังชาวบัวรักขมานาทีเนี่ยรัตกาเตยอันวัดรูปว่ามนอะสหกาไอ้บ้านเจ๊สไลเป็นนู่นในรัตกาเตยชกเถื่อการมวยระยะคลั่งคลาตุลุงตุลีดันใบเอารัฐบาลอายองนี่เวรล้มระลีแต่เฮียนสนาฮัจเจตระเงือบบาบาหรือชกสลับกูรบบัญชีคนสายหรือดำรังจงกำเพลิงเตอโรคเมตเฮียนเจ้าเมกบัดเจียเนียนเนียเมแปะกายบวนปรามปลิตรชกสลับบัญชีซอไข่หนึ่งเมปลิเนียนเนียปัจเจตระดอกเมตัวแปะกายขบัดเจียเนียนเนียตกระลุยจิตจนอกรัดครบประเภทจสกรรมจนปาสถานไรบาบาดังปลัดเจียจนยูจันหรือชมวนกับเชื้อคอสลับได้รู้ในเลือตุนเลบังบวนเนียนเนียเมียนตุนเลสาบตุนเลมีกองเลือสมดได้กำปองบำปลปฏิฐานตะไดปรีปรักษาอากาศเสร็จขมายปัจจิตเตระบังหางเอาในกรมจนยวนได้รู้ในข้อฉบับนองสกขมายดังลือสิกาสำรัจจ์ในปัจจิตขมายท้าอ่อยปุ๋ยเวจังปิสกขมายหรือก็ยืนไตรประกลเวียอ่อยองกาจนเพียกลุนในองกาสหปัจจิตสับไงฮอนซานเวียมือเงยขมายเวียบังกราบขมายบำรายนังโกรบยวนเฟื่อตามบังกบในยุรักมันไตรยวนรู้ฮอนซานเวียจิตจนขบับจิตขมายคลาเกหายอากบับจิตรู้เกปมไอหายเจ้ากบับจิตหาสำลักกบับจิตบานเต้ดูชนักลองเปลอันตรกาปฏิจิตรัยช่วยกัดกูปีมัดโชบายได้หนึ่งตรยกมกอันวัดนึกน้องมหาปฏิกรรมสุนามิเอาเมียนประสิทธิภิบเปลปฏิจิตรเงือบบ่าบ่าวครบตุตีประชังกาพระดอได้สามปฏิญครบแบบอย่างคือขมายเงือบยกชนะจะได้ขาดตามครบมัดโชบายกรมปารทานก็ตรบ่าบ่าวประชังกากับประเชยครบขายครบคมสลบอ่อยบางชนะคือจนปกระลุยได้เวียคลาดกำลังมาจนได้เตรียมเตี๋ยรบยศทว่าประชิดเกียรติไตรแต่ประช่างเมนดักน้อมขมายบุญปรามรอยยะสัพทังไงได้เวียคอมฉบามยกได้ทลีแต่สมัยอาเกียรอหรือก่อรับโอตรับสมบัติปีประชิดจนขมายไกรกรอยกตัวลวกหรือก่อดดเตียนักไกรกรอดำใบยกได้ตัวลวกเอาฉมวยบาเยื่อเงือเกียสุนามีแต่ชกเป็นนาได้จำสับบัญชีปิปะในวัดกาชุกปิกรมประชาเกียรติอันตรกาลได้หนึ่งปีนักเมืองการเรียบจำระบอบประชิดเกียรติมนสันรวยยังตรึกดับสถานกาให้วินิจฉัยฉบับสายเยื่อปฏิเสธเจสถาเป้าสั้นเต็มยืงบัญชีอ้อยประเจี๊ยตรัยบรรโตรีตรัยบรรชกกรมประชาจิตอันตรกาเทวกาจอจาจะเจเจมวยอันตรจิตเนี่ยเนี่ยดำใบกาเปียประยอดประชิดเจขมาแต่งมูลบ่ากรมประชาจิตอันตรกาคลังเมียนสำเร็จกอบปลัวตายประชิดเจขมาเจนักกรมตรอคลังเมียนสำเร็จได้อันตรจิตเมียนยุนฮอนแซนเตยแต่จอดเจมวยกรมประชาจิตอันตรกาดำใบปลอกกุลไอกระดิษฐ์ใส่เพียบเอาประชิดเจขมาเจได้ขาดโดยฉะนั้นขมาเตยรวบรวมคะแนนกรมประชาจิตอันตรกาสั้นเจได้ขาดนั่งเจ็บบันดาหาซ่องดำใบยกชนะยุนชนะคนตายต่างออกคะแนนรั้วสถาบันอันตรกาปมเมนเชี่ยวบอบกุลนาตีมันสำรับบำราคณะปะนามวยตีโปรเจเจเตยชกบำราปะกบเจริเจนยมตีปีหรือปะ
ដើម្បីបន្ថយអយុត្តិធម៌សង្គមបដិវត្តការឈូក្នុង
ុងអន្តរការនេះគឺទុកកំឲ្យរបបចៅក្បត់ជាតិរឹងមាំបន្តជាពិសេសជំរុញឲ្យរបបនេះរលំរលាយដើម្បីកសាងរបបថ្មីដោយសួរមតិប្រជាជាតិដើម្បីបំរើប្រជាជាតិជាមួយប្រជាជាតិដោយប្រជាជាតិពេលមានជ័យជំនះហើយក្រុមប្រឹក្សាជាតិអន្តរការមានភារកិច្ចដឹកនាំដើម្បីរក្សាជ័យជំនះនេះក្នុងកណ្ដាប់ដៃប្រជាជាតិគោរពអន្តមគតិសិទ្ធិមនុស្សនិងច្បាប់អន្តរជាតិសម្រាប់គ្រប់គ្រងគោលដៅទាំង3ឲ្យបានទីបគណៈបកនីមួយនិងប្រជាជាតិខ្មែរមានសេរីភាពគ្រប់គ្រាន់ឬអ្នកដឹកនាំរបស់ខ្លួនសេចក្តីសន្និដ្ឋានគឺជាការសម្រេចចិត្តដែលប្រជាជាតិខ្មែរត្រូវបដិញ្ញាធ្វើឈប់ចាញ់បោកអ្នកដឹកនាំគ្រប់ទិសទីមានពួកផ្ដាច់ការហ៊ុនសែនបកគមមនេះខ្ញុំកជាយួនពួកសក្តិភូមិបោកប្រាប្រជាជាតិសុំក្រឡុំក្បត់ជាតិត្រូវសម្រេចចិត្តរួមជាមួយក្រុមប្រឹក្សាជាតិអន្តរការថានឹងធ្វើមហាស្បាត់កម្មស៊ូណាមីទាមទារយកឯករាជ្យសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅថ្ងៃខាងមុខនេះត្រូវឈរលើគោលការណ៍ជឿលើខ្លួនឯងជាប្រជាជាតិដែលទទួលខុសត្រូវក្នុងក្របខ័ណ្ឌនៃក្រុមប្រឹក្សាជាតិអន្តរការដើម្បីដណ្ដើមអំណាចៀបចំបរិបទជាក្របខ័ណ្ឌជាតិថ្មីទុកឲ្យខ្មែររស់មានលទ្ធភាពបណ្ដោះបណ្ដាលបម្រើជាតិបន្តដើម្បីអាចប្រើសេរីភាពជាខាងក្រោយក្នុងដំណាក់កាលទី3ដើម្បីអនុវត្តសេរីភាពរៀងខ្លួនក្នុងក្របខ័ណ្ឌច្បាប់ជាតិអន្តរជាតិទៅអនាគតដូច្នេះក្នុងខណៈនេះខ្មែរត្រូវគិតពីការរៀបចំតស៊ូជាស៊ូណាមីទូទាំងប្រទេសជាបន្តព្រោះបាតុភូស្រុកវេទនារហូតស្លាប់អំពើផ្ដាច់ការហ៊ុនសែននឹងចាក់រិះបន្តប្រកបដោយគ្រោះថ្នាក់បើមិនតស៊ូដេញវាទេជនផ្ដាច់ការនឹងមិនព្រមដកខ្លួនចេញជាដាច់ខាតគឺខ្មែរត្រូវតែងើបតស៊ូយកឈ្នះដើម្បីឯករាជ្យសេរីភាពនិងលទ្ធិប្រជាធិបតេយ្យតើធ្វើមហាស៊ូណាមីនៅពេលណាគឺគេអាចធ្វើនៅគ្រប់ពេលវេលាទាំងអស់គឺនៅសប្តាហ៍ក្រោយនៅខែក្រោយនៅត្រីមាសក្រោយនៅឆមាសក្រោយកុំទុកបង្អង់យូរឬក៏ធ្វើភ្លាមៗបើបកសង្គ្រោះចោលសម្រាប់ចាត់ចូលរដ្ឋសភាពេលនោះក្រុមប្រឹក្សាជាតិអន្តរការនឹងបង្ហោះសញ្ញានៃការងើបបះបោជាស៊ូណាមីនេះទៅតាមការគួរជ័យជំនះទឹកគឺស្ថិតនៅក្នុងកណ្ដាប់ដៃនៃយើងជាប្រជាជាតិតែយើងត្រូវតែងើបទាមទារដណ្ដើមយកគឺប្រជាជាតិត្រូវទាមទារអំណាចខ្លួនមកវិញតាមគ្រប់មធ្យោបាយប្រជាជាតិមិនត្រូវប្រឡែកជ័យជំនះរបស់ខ្លួនឲ្យយួនឲ្យជន់ដាច់ការឬឲ្យជន់សុំក្រឡុំក្បាត់ជាតិទេតែបើហ៊ានកាន់កពស់ត្រូវកាន់ឲ្យខ្ជាប់ក្រែងក្រឡាប់ខំឯប្រាណឬបើចាប់គោឬក្របីគេត្រូវចាប់តាមស្នែងក្របីស្នែងគោឲ្យបានជាប់នៅដំណាក់កាលទី3ទេបយើងនាំគ្នារៀបចំឲ្យប្រជាជាតិបោះឆ្នោតទៅរើសអ្នកដឹកនាំដែលគេស្រឡាញ់ដោយសេរីដូច្នេះស៊ូណាមីគឺដំបូងយើងត្រូវដេញហ៊ុនសែនសិនឬដេញយួនដេញហ៊ុនសែនជាមួយតែម្ដងគឺប្រជាជាតិខ្មែរទាំងអស់គ្នាដែលដេញហ៊ុនសែនក្នុងក្របខ័ណ្ឌក្រមប្រឹក្សាជាតិអន្តរការក្នុងស្មារតីបដិវត្តការឈូកតាមគ្រប់មធ្យោបាយជ័យយោក្រមប្រឹក្សាជាតិអន្តរការជ័យយោបដិវត្តការឈូកជ័យយោមហាសាមគ្គីជាតិខ្មែរជំរាបលាបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តការឈូកទាំងក្នុងស្រុកទាំងក្រៅស្រុកសូមអរគុណ